ការផ្សាយព័ត៌មានសេដ្ឋកិច្ចប្រចាំថ្ងៃនៅពេលរសៀលនេះពីប៉ុស្តិ៍ព័ត៌មានBTV ផ្ដើមព័ត៌មានសេដ្ឋកិច្ចជាដំបូងបាននៅព្រឹកមិញនេះសន្តិការីលំដាប់ផ្កាយ5បានហៃយ៉ាត់រីជិនស៊ីភ្នំពេញត្រូវបានប្រពៃពិធីសម្ពោធឲ្យប្រើប្រាស់ជាផ្លូវការហើយក្រោមអធិបតីភាពដល់ខ្ពង់ខ្ពស់របស់សម្ដេចតេជោនាយករដ្ឋមន្ត្រីកម្ពុជាដែលចំណាយទឹកប្រាក់ប្រមាណជា 180 លានដុល្លារសហរដ្ឋអាមេរិកដើម្បីចូល
់ក្រុមហ៊ុនជីមុងលើទុនវិនិយោគសរុបចំនួន180លានដុល្លារអាមេរិកទាំងថ្លៃដីនិងថ្លៃសាងសង់សំណង់អគារក្រុមហ៊ុនជីបុងបានឲ្យដឹងថាសន្តិការ Hyatt Regency ភ្នំពេញគឺជាសមិទ្ធផលប្រវត្តិសាស្ត្រមួយរបស់ជីបុងនិងជាមោទកភាពមួយដែលនាំមកនូវសន្តិការលំដាប់ពិភពលោកនេះមកកាន់កម្ពុជាសន្តិការ Hyatt Regency ភ្នំពេញកំពុងរួមចំណែកយ៉ាងសកម្មក្នុងការជំរុញវិស័យទេសចរណ៍សន្តិការនិងបដិសណ្ឋារកិច្ចនៅកម្ពុជាព្រមទាំងចូលរួមធ្វើឲ្យកម្ពុជាក្លាយជាគោលដៅទេសចរណ៍ប្រកបដោយភាពទាក់ទាញលើឆាកអន្តរជាតិសន្តិការ Hyatt Regency ភ្នំពេញគឺជាសន្តិការលំដាប់ពិភពលោកដែលផ្ដល់នូវការស្នាក់នៅកម្រិតស្តង់ដារអន្តរជាតិជាមួយនឹងបន្ទប់ស្នាក់នៅដ៏ប្រណីតចំនួន247បន្ទប់ដែល43បន្ទប់ជាបន្ទប់ប្រភេទ Suite សាលប្រជុំធំទូលាយភោជនីយដ្ឋាននិង Sky Bar រាងកាសាលព្រមទាំងសេវាកម្មផ្សេងៗជាច្រើនទៀតដែលផ្ដល់នូវបដិសណ្ឋារកិច្ចយ៉ាងកក់ក្ដៅបំផុតស្ថាគារ Hyatt Regency ភ្នំពេញក៏បានរួមចំណែកក្នុងការថែរក្សាវប្បធម៌កេរដំណែលនៃស្ថាបត្យកម្មប្រវត្តិសាស្ត្រតាមរយៈការអភិរក្សសំណង់សម័យអាណានិគមបារាំងដោយចំណាយថវិកាប្រហែល5លានដុល្លារអាមេរិកជាកន្លែងទទួលបដិសណ្ឋារកិច្ចភ្ញៀវដោយរំលេចនូវរចនាបថបែបសម័យបុរាណយ៉ាងឧត្តមចំកណ្ដាលស្ថាគារដោយស្កឹមស្កៃនេះនិងស័ក្តិសមបំផុតជាមួយនឹងទីតាំងស្ថិតនៅតំបន់ប្រវត្តិសាស្ត្រនិងវប្បធម៌នៃរាជធានីភ្នំពេញ